الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. وجعلوا له من عباده جزءا إن الإنسان لكفور مبين أم اتخذ مما يخلق بنات وأصحابكم بالبنين وإذا بشر أحدهم بما ضرب للرحمن مثلا ظل وجهه مسودا وهو كظيم. تيمطا تفسير قرآن لكنا سورة الزخرف في آية الكرام. الله صلى الله عليه وسلم وجعلوا من عباده جزءا من บรรดาและมุชริกีนทั้งหลายบรรดาและทั้งหลายได้ทูลเสด็จไปที่บูอัลลอฮ์ซุบฮานะฮูวะตะอาลาผู้กอดจัดตกทาบรรดาជាមួយចំនួនរបស់អាឡោះស៊ុបហានាហូវតាឡាគឺជាផ្នែកមួយរបស់អាឡោះស៊ុបហានាហូវតាឡាអ៊ីនណលអ៊ីនសានាឡាកហ្វូរមូប៊ីនអាឡោះមានបន្ទូលបញ្ជាក់ប្រាប់ថាពិតប្រាកដណាស់មនុស្សគឺពិតជាស្ថិតនៅក្នុងភាពកាហ្វីរតែនៅក្នុងភាពរមើលគុណយ៉ាងច្បាស់លាស់នៅក្នុងអាយ៉ានេះអឡោះសាឡាមានបន្ទូលបញ្ជាក់ប្រាប់យើងអំពីស្ថានភាពរបស់អ្នកមុស្លីមទាំងឡាយអ្នកទាំងឡាយដែលប្រឆាំងនឹងអឡោះសុបានុតាឡារកុសិរិចទៅជាមួយអឡោះសុបានុតាឡាពួកគាត់គិតថាមក្លោកមួយចំនួនគឺកើតចេញពីអឡោះសុបានុតាឡាមានន័យថាពួកគាត់ចាត់ទុកថាមឡាអ៊ីកាដែលជាមក្លោដែលអាឡោះសុបហានុតាឡាបង្កើតនោះគឺជាកូនស្រីរបស់អាឡោះសុបហានុតាឡាចឹងអ្នកមុស្លីមគីនគឺគាត់មូលបង្កាច់ទៅជាមួយអាឡោះសុបហានុតាឡាគាត់ចាត់ទុកមឡាអ៊ីកាដែលជាមក្លោដែលអាឡោះសុបហានុបង្កើតដូចជាមក្លោផ្សេងផ្សេងទៀតដែរហើយជាផ្នែកមួយរបស់អាឡោះសុបហានុតាឡាគឺជាកូនរបស់អាឡោះសុបហានុតាឡាចឹងអាឡោះសុបហានុតាឡាបានបញ្ជាក់ប្រាប់ថាមនុស្សមានន័យថាអ្នកដែលមុស្លីមគីនអ្នកធ្វើសិរិទ្ធិរបស់នោះពិតជាកាហ្វីរយ៉ាងច្បាស់លាស់ពិតជារមើលគុណពិតជាប្រឆាំងយ៉ាងពិតប្រាកដអមិតតខដមីម៉ាយ៉ាក់លូកូបានាតវ៉ាអស្ហ្វាកុមបិលបានីនអឡាបានសួរតកានពូកេថាតាគូណេកថាអឡាស្វានុតឡាជ្រើសរើសយកពីមក្លោកដែលអាឡោះសុបហានុតាឡាបង្កើតដោយកូនស្រីហើយសម្រាប់ពួកអ្នកខ្លួនឯងជ្រើសរើសយកកូនប្រុសមានថានៅសម័យកាលមុនពួកមុស្លីមគឺគាត់ចាត់ទុកថាការមានកូនស្រីគឺជារឿងអាម៉ាស់នៅក្នុងគ្រួសារការមានកូនប្រុសគឺជាកិត្តិយសនៅក្នុងគ្រួសារក៏ដោយតម្លៃទៅលើបុរសនៅសម័យកាលនោះដោយសារវាជាសម័យកាលដែលមានសង្គ្រាមមានជម្លោះមានការច្បាំងគ្នាច្រើនចឹងគ្រួសារនីមួយៗពលសម្ព័ន្ធនីមួយៗត្រូវការបរិះដើម្បីពង្រឹងការពារពលសម្ព័ន្ធរបស់ខ្លួនចឹងពួកគាត់ចាត់ទុកថាការមានកូនប្រុសនេះជារឿងល្អចំណែកការមានកូនស្រីគឺជារឿងអាប់អោនជារឿងអាម៉ាស់ជារឿងទុក្ខព្រួយប៉ុន្តែទន្ទឹមនឹងនោះយ៉ាងម៉េចពួកគាត់ចាត់ទុកថាការមានកូនស្រីគឺជារឿងអន់ប៉ុន្តែគាត់ដែរជាចោតប្រកាន់ថាអាឡោះសុបហានុតាឡាគឺមានកូនកូនស្រីអាឡោះស្រីជាអ្នកបង្កើតគាត់អាឡោះជាអ្នកដារីស្គីដល់ពួកគាត់ហើយពួកគាត់ដែរជាមូលបង្កើតទៅលើអាឡោះសុបហានុតាឡាបែបនោះហើយគាត់ខ្លួនឯងគឺចង់បានកូនប្រុសមានន័យថាពួកគាត់ចង់មានមុខមាត់ចង់មានកិត្តិយសចឹងសួរថាតើពួកគាត់ធ្វើបែបនេះយ៉ាងដូចម្តេចកើតوإذا بشر أحدهم بما ضرب للرحمن مثلا ظل وجهه مسودا وهو كظيم ألا برتان كيدال كي ផ្ដល់ដំណឹងរីករាយដល់បុគ្គលណាម្នាក់ក្នុងចំណោមពួកគាត់ជាពួកអ្វីដែលគាត់បានលើឧទាហរណ៍សម្រាប់ Allah ជាម្ចាស់ដែលពោពេញទៅដោយក្តីករុណាលើឧទាហរណ៍មួយនោះទឹកមុខរបស់ពួកគាត់ប្រែទៅជាពណ៌ខ្មៅហើយពួកគាត់មានទុក្ខព្រួយយ៉ាងខ្លាំងមានន័យថានៅពេលដែលគេប្រាប់ថាប្រពន្ធរបស់គាត់សម្រាលបានកូនស្រីនៅសម័យកាលនោះគឺពួកគាត់
ប្រែទឹកមុខភ្លាមមានន័យថាកាលណាគាត់នៅក្នុងចំណោមមនុស្សនៅពេលដែលគេផ្ដល់ដំណឹងរីករាយដល់គាត់ថាប្រពន្ធគាត់កើតបានកូនស្រីពួកគាត់ចាប់ផ្ដើមប្រែទឹកមុខមានន័យថាទៅជាសង្កូនទឹកមុខពួកពេញទៅដោយទឹកព្រួយចឹងសួរថាពួកគាត់ខ្លួនឯងអត់ចាំបានកូនស្រីទេហើយបែរជាមូលបកាយទៅលើអាឡាហ៍ស៊ុបហានុវតាឡាថាជាអ្នកដែលមានកូនកូនស្រីចឹងសួរថាតើវាត្រឹមត្រូវឬអត់វាយុត្តិធម៌ឬអត់ថាណាពេលដែលអាឡាហ៍ស៊ុបហានុវតាគឺជាម្ចាស់ដែលគង់គួរហើយពួកគាត់បែរជាមូលបកាយចោទប្រកាន់ទៅលើអាឡាហ៍ស៊ុបហានុវតាឡាដោយមិនត្រឹមត្រូវចាត់ទុកមឡាអ៊ីកាតដែលជាមក្លោកដល់អាឡាហ៍ស៊ុបហានុវតាបកើតដូចជាមក្លោកដទៃទៀតថាជាកូនស្រីរបស់អាឡាហ៍ស៊ុបហានុវតាឡានេះគឺជាទង្វើអយុត្តិធម៌ជាពាក្យសម្ដីដែលមានលក្ខណៈអំទេញដល់អាឡាហ៍ស៊ុបហានុវតាឡាបានរំមានពួកគាត់រំលឹកដាស់តឿនពួកគាត់ទៅតនៅពាក្យសម្ដីដ៏គ្រោះថ្នាក់នេះអវមៃយូនសៅហ្វីលហ៊ីលយាទីវហួវហ្វីលខិសាមហ្គៃរមូប៊ីនមានថាតើពួកគេចាប់ទុកកូនស្រីជាអ្នកដែលត្រូវគេចិញ្ចឹមបីបាច់ថែរក្សានៅក្នុងការតុបតែងលម្អដោយសម្លៀកបំពាក់និងគ្រឿងអលង្ការហើយនៅពេលដែលមានចំនួនឬឈ្លោះទាស់តែគ្នាគឺมันមានលទ្ធភាពនៅក្នុងការបកស្រាយច្បាស់លាស់ថាជាកូនស្រីរបស់អាឡាហ៍ស៊ុបហានុវតាឡាដូចម្តេចកើតالحافظ ابن كثير رحمه الله ទៅទៅនៅការបកស្រាយអាយ៉ាត់នេះក៏បានជាប្រាប់ថាធម្មតាស្ត្រីគឺមានភាពមិនពេញលេញហើយដូច្នេះហើយទៅមានការតុបតែងសម្រាប់ពួកគាត់តាមរយៈគ្រឿងអលង្ការផ្សេងផ្សេងដើម្បីឲ្យស្ត្រីនោះខ្លាយជាអ្នកដែលមានភាពពេញលេញដែរហើយនៅពេលដែលគាត់ឈ្លោះទាស់តែគ្នាគឺគាត់ជាធម្មតាគឺមិនមានលទ្ធភាពបកស្រាយក្នុងលក្ខណៈរបស់ក្បាយពេញលេញទេជាពោះបញ្ហាដែលកើតឡើងចឹងតើអ្នកដែលស្ថិតនៅក្នុងស្ថានភាពនឹងអ្នកមុស្លីមទាំងឡាយគាត់ចាត់ទុកថាជាកូនរបស់អាឡាហ៍ស៊ុបហានុវតាឡាតើត្រឹមត្រូវដែរឬអត់ទៅតាមបញ្ហានឹងសមឬអត់ដែលពេលដែលអាឡាហ៍ស៊ុបហានុវតាគឺជាម្ចាស់ដែលគង់គួរជាម្ចាស់ដែលមិនត្រូវការពង្កាក់ទៅលើមក្លោកមិនត្រូវការទៅលើមក្លោកណាមួយដើម្បីជួយទៅជាមួយអាឡាហ៍ស៊ុបហានុវតាឡានោះទេចឹងពួកគាត់ទទួលស្គាល់តើតើក្នុងកង្វះខាតរបស់ស្ត្រីប៉ុន្តែពួកគាត់បែរជាចាត់ទុកអាឡាហ៍ស៊ុបហានុវតាជាម្ចាស់ដែលមានអំណាចក្នុងការបំផុតមានកូនស្រីនេះជារឿងដែលមិនត្រឹមត្រូវជារឿងដាល់មិនពិតជារឿងមូលបកាច់សុតសាប់វជាលុលមឡាអ៊ីកាតលឌីនហ៊ុមអ៊ីបាឌុរ rah មានអ៊ីណាតាអាឡាហ៍ស៊ុបហានុវតាប្រាប់ថាពួកមានឋានៈមុស្លីមទាំងឡាយចាត់ទុកមឡាអ៊ីកាតដែលជាខ្ញុំរបស់អាឡាហ៍ស៊ុបហានុវតាឡាមឡាអ៊ីកាតជាមក្លោកអាឡាហ៍បកើតអំពីពលឺជាអ្នកដែលតអតតាមបញ្ជារបស់អាឡាហ៍ស៊ុបហានុវតាឡាអាឡាហ៍បានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់មួយនៃកូរ៉ានថាឡាយ៉ាស៊ូនអល់ឡោះម៉ាអមរ ਹੁ មវយ៉ាហ្វាលូនម៉ាយុម៉ារូនមឡាអ៊ីកាតគឺមិនល្មើសនូវបញ្ជាទេអ្វីដែលអាឡាហ៍បង្កប្រើទៅកាន់ពួកគាត់គឺពួកគាត់មិនល្មើសនូវបញ្ជារបស់អាឡាហ៍ស៊ុបហានុវតាឡានោះទេហើយពួកគាត់ធ្វើនៅអ្វីដែលគេបង្កប្រើមិនល្មើសនូវបញ្ជាហើយរាល់បទបញ្ជារបស់អាឡាហ៍ស៊ុបហានុវតាឡាគឺពួកគាត់អនុវត្តបានយ៉ាងពេញលេញចឹងមឡាអ៊ីកាតគឺជាមក្លោករបស់អាឡាហ៍អាឡាហ៍ប្រាប់ថាហ៊ុមអ៊ីបាដុរ rah មានមឡាអ៊ីកាតគឺជាខ្ញុំរបស់អាឡាហ៍ស៊ុបហានុវតាឡាដ៏ល្អហើយពួកគាត់ចាត់ទុកមឡាអ៊ីកាតគឺភេទស្រីសូរកោបានចំណេះដឹងពីណាមកមនុស្សគឺមានភេទប្រុសភេទស្រីចុះមឡាអ៊ីកាតដែលពួកគាត់ចាត់ទុកមឡាអ៊ីកាតជាភេទស្រីតើពួកគាត់ដឹងអំពីព័ត៌មាននេះពីណាមកអសៃឌូខលកហ៊ុមអល់ឡោះប្រាប់ថាតើពួកគាត់មានវត្តមានពួកគាត់មើលឃើញពេលដែលអល់ឡោះសាឡាប្រកាសមឡាអ៊ីកាតដឹងថាមឡាអ៊ីកាតពេលស្រីសតុកតាប៊ូសាហាដាទូហ៊ុម
វយសលូនអលប្រាប់ថាគេនឹងកត់ត្រានៅអវ័យដែលពួកគាត់ធ្វើសាស័យពួកទៅហោបោកប្រាស់ហើយគេនឹងសួរពួកគេវិញមានន័យថាពាក្យសម្ដីដែលពួកគេនិយាយគឺនឹងត្រូវគេកត់ត្រាទុកយ៉ាងច្បាស់លាស់ហើយអលសនានឹងសួរពួកគេនៅថ្ងៃគៀមាត់នឹងដាក់អាសាទៅលើពួកគេជាមួយអវ័យដែលពួកគេនិយាយនិយាយថាពាក្យសម្ដីអាចធ្វើឲ្យមនុស្សឡើងឋានៈនៅក្នុងសុរកាក្នុងឋានៈគូគូហើយពាក្យសម្ដីនេះក៏អាចធ្វើឲ្យមនុស្សធ្លាក់ទៅក្នុងឋានរូបរបស់អាឡោះស្វាងតាឡាលើបាតក្រោមនៃឋានរូបដែរជាងពាក្យសម្ដីគឺគ្រោះថ្នាក់ពាក្យសម្ដីគឺគ្រោះថ្នាក់ហើយច្រើនទៅនប៊ីមុហម្មាត់សាឡាឡោះអាឡៃសាឡាមបានណែនាំយើងនៅក្នុងហាឌីសមួយថាមិនកាណយុមិនប៊ីឡាយវ៉ាលយោមិលអាខីរفليقل خيرا او ليصمت مني ថាបុគ្គលណាដែលគាត់មានអ៊ីម៉ានជាមួយអល់ឡោះសុបហានវតាឡាហើយនៅនឹងថ្ងៃអាខិរាតជួយឲ្យគាត់និយាយនៅពាក្យសម្ដីដែលល្អឬឲ្យគាត់នៅស្ងៀមចូលអល់ឡោះគាត់បានបកស្រាយហាឌីសនេះថានេះគឺជាការណែនាំដ៏ល្អទៅទៅនឹងសិលធម៌នៅក្នុងការនិយាយស្ដីមុននឹងនិយាយយើងត្រូវគិតថាតើអ្វីដែលយើងនិយាយចេញនេះល្អឬមិនល្អប្រសិនបើល្អប្រសិនបើមានប្រយោជន៍និយាយចេញមកចុះប៉ុន្តែប្រសិនបើគ្មានអ្វីល្អដើម្បីនិយាយទេគឺនៅស្ងៀមគឺនៅស្ងៀមព្រោះថាពាក្យសម្ដីមួយម៉ាត់ដែលចេញមកគឺអាចបង្កគ្រោះថ្នាក់ដល់បុគ្គលម្នាក់គឺកាលអាម៉ាល់គាត់ធ្វើ50ឆ្នាំត្រូវបំផ្លាញដោយពាក្យសម្ដីមួយម៉ាត់ដែលគាត់និយាយក៏មានជួនកាលអាម៉ាសាឡាដែលគាត់ធ្វើយ៉ាងយូរត្រូវបំផ្លាញដោយពាក្យសម្ដីរបស់គាត់ក្នុងមួយប្រភេទនេះចឹងចំណុចនេះគឺគ្រោះថ្នាក់នៅក្នុងសាសនាឥស្លាមរបស់យើងគឺជំរុញយើងជាអ្នកឥស្លាមឲ្យមានការប្រុងប្រយ័ត្នខ្ពស់ហើយកុំធ្វើជាមនុស្សដែលនិយាយច្រើនគឺធ្វើជាមនុស្សដែលចូលចិត្តស្ដាប់ច្រើនយើងកុំនិយាយអំពីរាល់អ្វីដែលយើងឮកុំនិយាយអំពីរាល់អ្វីដែលយើងមើលឃើញតើតើយើងបានដឹងច្បាស់ថាវាគឺជាប្រការត្រឹមត្រូវវាជាពាក្យសម្ដីដែលផ្ដល់ផលប្រយោជន៍អញ្ចឹងគោលការណ៍នៅក្នុងសាសនាឥស្លាមគឺដូចអ្វីដែលនបីណែនាំនៅក្នុងហាឌីសមានអ្វីល្អនិយាយមានប្រយោជន៍គឺនិយាយចេញប្រសិនបើគ្មានទេគឺនៅស្ងៀមប្រសិនបើគ្មានអ្វីល្អទេគឺនៅស្ងៀមព្រោះថាអ្នកដែលមានវប្បធម៌សេរីដោយសារការនៅស្ងៀមគឺមិនសូវមានទេភាពតិចបំផុតដែលបុគ្គលម្នាក់គាត់នៅស្ងៀមហើយគាត់ស្ដាយក្រោយគឺមិនសូវមានទេប៉ុន្តែអ្នកដែលមានវប្បធម៌សេរីដោយសារការនិយាយគឺមានច្រើនច្រើនលើលុបជាងមនុស្សដែលសោកស្ដាយដោយសារខ្លួនបាននិយាយស្ដីគឺមានច្រើនណាស់រូបភាពសម្ដីរបស់គាត់ប្រមាណម៉ាត់ជួនកាលអាចព្រោះគាត់អន្តរាយបានទាំងនៅក្នុងទុនយាហើយនៅនៃតែអខិរៈប៉ុន្តែការនៅស្ងៀមគឺកម្រនៅធ្វើយើងមានឧបទេសសេរីកម្រនៅធ្វើយើងមានឧបទេសសេរីចឹងពេលនិយាយគឺវិឈមត្រូវខកវិឈមនឹងការទទួលបានបលាវិអឡោះសាឡាវិឈមនោះដែរប៉ុន្តែការនៅស្ងៀមគឺមានសុវត្ថិភាពការនៅស្ងៀមគឺមានសុវត្ថិភាពចឹងយើងជាអ្នកឆ្លងគឺត្រូវប្រកាន់ខ្ជាប់រសិលធម៌នេះទី1គឺនៅស្ងៀមឲ្យបានច្រើនទប់ខ្លួនឯងទោះបីថាចង់និយាយយ៉ាងណាក៏ដោយទប់សិនពិចារណាសិនថាតើអ្វីដែលយើងនិយាយនោះល្អឬអត់អ្វីដែលយើងនិយាយនោះត្រឹមត្រូវឬអត់អ្វីដែលយើងនិយាយនោះគឺជាការពិតឬអត់អ្វីដែលយើងនិយាយនោះផ្ដល់ផលប្រយោជន៍ឬអត់ប្រសិនបើវាមិនផ្ដល់ផលប្រយោជន៍ទេគឺមិនសូវបាននិយាយទេទឹកវានៅក្នុងខ្លួនរបស់យើងល្អប្រសើរជាងការដែលយើងនិយាយចេញនេះក្នុងអរិយសហាយមួយដែលកាលអ៊ីម៉ាមអ៊ូប៊ូខារីរ៉ាហ្មាអល់ឡោះរ៉ាសូលសល្លោះអាឡៃហ្វសាឡាមអានីប្រសាថាអ៊ីនណលអាប់ដាលាយតកលមូប៊ីលកាលីម៉ាមីនរិទ្វានីឡាឡាយុលគីលាហាបាលានយារហ្វាហ៊ុឡោះប៊ីហាដារជាតវ៉ៃណលអាប់ដាលាយតកលមូប៊ីលកាលីម៉ាទីមីនសកាតិឡាلا يلقي لها بالا يهوي بها في جهنم مني ថាប្រកាសណាខ្ញុំរបស់អល់ឡោះខ្លះ
ក៏និយាយនៅពាក្យសម្ដីមួយដែលជាពាក្យសម្ដីដែលអល្លាហ៍រិទ្ធាពេញចិត្តពាក្យសម្ដីល្អហើយក៏មិនសូវយកចិត្តទុកដាក់ចំពោះពាក្យសម្ដីនោះទេដោយសារគាត់គិតថាវាជាពាក្យសម្ដីតិចតួចប៉ុន្តែតាមរយៈពាក្យសម្ដីរបស់គាត់គឺអល្លាហ៍សូឡាតម្លើងឋានៈគាត់ច្រើននៅក្នុងសួគ៌មានន័យថាពាក្យសម្ដីល្អអ្នកខ្លះរំលឹកអ្នកដទៃតទៅនឹងប្រការល្អអ្នកខ្លះសព្វសាយប្រការល្អដែលមានពាក្យអល្លាហ៍នៅរសូលសព្វសាយប្រការល្អដែលមានពីកូរ៉ាននិងស៊ុនណាជាការក៏គិតថាតិចតួចអ្នកខ្លះរំលឹកគេតិចតួចតទៅនឹងបញ្ហានេះប៉ុន្តែជាការអ្វីដែលគាត់គិតថាតិចតួចនោះគឺផ្ដល់ផលច្រើនដល់គាត់អល្លាហ៍សូឡាអាចបង្កើនឋានៈគាត់ច្រើននៅក្នុងសួគ៌តាមរយៈពាក្យសម្ដីល្អតិចតួចរបស់គាត់និយាយនេះហើយក៏មានខ្ញុំរបស់អល្លាហ៍សូឡាខ្លះក៏និយាយនៅពាក្យសម្ដីដែលអល្លាហ៍សូឡាខឹងសម្បានិយាយនៅពាក្យសម្ដីអក្រក់ពាក្យសម្ដីដែលប៉ះពាល់ពាក្យសម្ដីដែលមានបាបកម្មហើយក៏មិនយកចិត្តទុកដាក់ទេគាត់គិតថាតិចតួចគាត់គិតថាពាក្យសម្ដីនោះគឺមិនសំខាន់ទេប៉ុន្តែពាក្យសម្ដីនោះគឺធ្វើឲ្យគាត់ធ្លាក់ចូលទៅក្នុងឋានរូបជាហិណ្ឌំអញ្ចឹងយើងត្រូវចាំថាជួនកាលពាក្យសម្ដីយើងមួយម៉ាត់អាចអស់ទម្លាក់បុគ្គលម្នាក់ទៅក្នុងឋានរូបរបស់អល្លាហ៍ស៊ុបហានវតាឡាពាក្យសម្ដីមួយម៉ាត់គឺអាចបំផ្លាញជីវិតរបស់បុគ្គលម្នាក់បានអញ្ចឹងមនុស្សបើយើងគិតមើលសម្ដីតានៅក្នុងឌុនយ៉ាអ្នកខ្លះគឺទទួលរងនៅភាពគ្រោះថ្នាក់ឬទៅអន្តរាយគឺការរសាពីសម្ដីប្រមាណម៉ាត់ដល់គាត់និយាយដល់ខ្វះការគិតខ្វះការពិចារណាអញ្ចឹងហើយបានជានៅក្នុងកូរ៉ានក៏ដូចជានៅក្នុងអង់គ្លេសជំរុញយើងជាអ្នកឥស្លាមគឺឲ្យយកចិត្តទុកដាក់មែនតើតើតើនៅពីសម្ដីអល្លាហ៍ប្រាប់នៅក្នុងកូរ៉ានម៉ាយ៉ាល់ហ្វីលវមីនកោលិនអ៊ីឡាលាដៃហ៊ីរ៉ាកីបុនអតីតរាល់ពីសម្ដីដែលនិយាយចេញគឺមានអ្នកខ្លាំមើលអ្នកកត់ត្រាពីសម្ដីរបស់យើងចរិតក្នុងអាយ៉ាតអល់ឡោះពមានចំពោះពួកមូស្រីគីនទាំងឡាយដែលគាត់មូលបកាច់ថាមឡាអ៊ីកាត់គឺភេទស្រីសួរថាគាត់មានព័ត៌មាននេះពីណាមកហើយលើពីនោះគាត់ចោទប្រកាន់ថាមឡាអ៊ីកាត់គឺជាកូនស្រីរបស់អល់ឡោះសូឡាគណៈពេលដែលអល់ឡោះគឺជាព្រះជាម្ចាស់ថាមឡាគាត់អល់ឡោះមិនត្រូវការទុកមកលោកនោះទេអល្លាហ៍ប្រាប់ថាគេនៅកត់ត្រាអ្វីដែលគាត់និយាយហើយគេនៅសួរចម្លើយអ្នកទៅនោះវិញហើយនឹងយកពួកគេទម្លាក់ទៅក្នុងឋានរូបរបស់អល្លាហ៍ស៊ូបហានូវតាឡាវកាលូលោសាអរ្ហ្មានម៉ាអបដណាហ៊ុមម៉ាលហ៊ុមមីដាលិកមិនអ៊ិលអ៊ិនហ៊ុមអ៊ីឡាយ៉ាខរស៊ូនអល្លាហ៍មានបន្ទូលថាពួកគេនិយាយថាបើសិនបើអល្លាហ៍ជាម្ចាស់ដែលមានក្តីមេត្តាករុណាបំផុតមានចេតនានោះពួកយើងក៏មិនបានធ្វើអ៊ីបាដាតជាមួយបណ្ដាមឡាអ៊ីកាដែរមានថាមានអ្នកខ្លះក្នុងចំណោមពួកមូស្រីគីនគឺគាត់គោរពសក្ការៈជាមួយបណ្ដាមឡាអ៊ីកាដែលអល់ឡោះបង្កើតហើយពួកគាត់និយាយថាម៉េចក្រោយពេលដែលខ្លួនឯងធ្វើខុសពួកគាត់និយាយថានោះគឺជាអ្វីដែលអល់ឡោះកត់ត្រាឲ្យគាត់បាទឡោះចောင်းគឺគាត់ក៏មិនធ្លាក់ទៅក្នុងបកាសេរីគាត់ក៏មិនធ្វើអ៊ីបាដជាមួយមឡាអ៊ីកាដែរបន្តែដោយសារអល់ឡោះសូឡាបានកត្រាឲ្យគាត់ដោយសារអល់ឡោះសូឡាចောင်းបែបនោះទើបគាត់លាក់ទៅក្នុងប្រការដែលអល់ឡោះសូឡាតាឡាហានគាត់និយាយថាសួរថាអល់ឡោះសូឡាផ្ដល់ជំរឿឲ្យគាត់ឬអត់ជាការពិតក៏ដល់ក៏ដល់ព្រោះបានកត្រារួចឧទាហរណ៍ណាខ្លះគាត់បោះបង់ចោលសម្យ៉ាងគាត់ថាអល់ឡោះកត្រាឲ្យគាត់រួចហើយថាគាត់ចោលសម្យ៉ាងឬក៏អ្នកខ្លះគាត់ផឹកស្រាឬក៏ស៊ីណាគាត់ថាអល់ឡោះកត្រាឲ្យគាត់រួចហើយថាគាត់ត្រូវទៅស៊ីណាសួរថាតើគាត់ដឹងបែបណាដែលថាអល់ឡោះសូឡាកត្រាប្រការនោះឲ្យគាត់មុនពេលដែលវាកើតឡើងគណៈពេលដែលគេហាមផាត់គាត់អំពីប្រការអក្រក់នៅក្នុងឥស្លាមប្រើគាត់ឲ្យធ្វើប្រការល្អចឹងមុនពេលដែលរឿងរ៉ាវនោះកើតឡើងជំរឿននៅជីវមកគាត់ជំរឿនគឺនៅជីវមកគាត់អញ្ចឹងមិនអាចយកកដកដារមកធ្វើជាអំណះអំណាងក្រោយពេលខ្លួនឯងសាងទៅធ្វើអក្រក់មិនអាចយកកដកដារមកធ្វើជាអំណះអំណាងដើម្បីការពារដើម្បីជាលេសដើម្បីការពារខ្លួនឯងលើទៅធ្វើអក្រក់នោះទេលើទៅធ្វើអក្រក់នោះទេឧទាហរណ៍ថាប្រសិនបើភ្លើងឆេះផ្ទះឲ្យគាត់ដេកនៅលើផ្ទះតែគាត់បន្តដេកនៅលើផ្ទះហើយគាត់និយាយថាអល់ឡោះក៏ត្រូវឲ្យគាត់ស្លាប់នៅក្នុងភ្លើងឬក៏គាត់នឹងរត់ចេញពីផ្ទះច
ចាចេញពីផ្ទះដើម្បីសុវត្ថិភាពសម្រាប់ខ្លួនឯងចម្លើយគឺគាត់ប្រកាសជាចាចេញពីកន្លែងដែលគ្រោះថ្នាក់ព្រោះគាត់មានជំនឿគាត់មិនដឹងថាគាត់ត្រូវស្លាប់ឬក្នុងទៅឬអត់ប៉ុន្តែអ្វីដែលគាត់ត្រូវធ្វើគឺចាចេញពីកន្លែងដែលគ្រោះថ្នាក់ចឹងតតងនឹងទង្វើបាបប្រការដែលអល់ឡោះសូឡាហានគាត់ប្រការសេរីទៅជាមួយអល់ឡោះសូឡាលបាយស៊ីសងរីបាស៊ីណាការលួចការឆក់ប្លន់នេះมันអាចបកលម្នាក់គាត់ថាអាឡោះសូឡាគាត់ត្រាឲ្យគាត់ទៅធ្វើប្រការនោះគាត់ថាមុនពេលគាត់ធ្វើគឺគាត់មានជំនឿពេញលេញមានជំនឿពេញលេញគាត់អាចទៅធ្វើឬក៏គាត់មិនទៅធ្វើហើយគាត់ដឹងថាការទៅសាងបាបកម្មការទៅប្រព្រឹត្តទង្វើអាក្រក់ទៅបានហើយគាត់ហើយគាត់នៅតែទៅធ្វើទៀតហើយគាត់និយាយថាអាឡោះគាត់ត្រាឲ្យគាត់ករណីនេះគឺការយកសំអាងយកកដររបស់សំអាងដើម្បីបាត់បង់ទង្វើអាក្រក់របស់ខ្លួននៅក្នុងសាសនាឥស្លាមចាត់ទុកថាវាជាប្រការដែលមិនត្រឹមត្រូវទេព្រោះថាគាត់មានជំរើសពេញលេញនៅក្នុងការបោះបង់ចោលប្រការអាក្រក់នោះទៅពេលគេអាចារ្យអល់ឡោះអក្បរអល់ឡោះអក្បរគាត់ម្នាក់គាត់អាចយកទៅទឹកសម្យ៉ាងហើយប្រតិបត្តិសាឡាតម្នាក់ទៀតគាត់អត់ផលជាជំរើសពេញលេញរបស់គាត់ចាសសួរថានៅថ្ងៃគៀមាត់នៅដល់អត់សញ្ញាអត់ឆ្លើយជាមួយអាឡោះសាឡាថាអាឡោះក៏ត្រាឲ្យគាត់អត់សញ្ញាវត្តូនឹងឬក៏ថ្ងៃនេះតើអាចរួចខ្លួនឬអត់អាចរួចខ្លួនទេជាមួយអាឡោះសាឡាព្រោះអាឡោះសាឡាគឺផ្ដល់ជំរឿឲ្យគាត់ផ្លូវទីនៅជាមួយរបស់គាត់គឺគាត់ជាអ្នកជ្រើសរើសខ្លួនឯងចឹងអាឡោះប្រាប់ថាអ្នកដែលធ្វើសេរីទៅជាមួយអាឡោះសាឡាគឺគាត់យកកដធ្វើជាលេសធ្វើជាហេតុផលដើម្បីសាងទូអក្រក់ដើម្បីធ្វើប្រការសេរីរបស់ខ្លួនគាត់និយាយថាបើសិនរបស់អល់ឡោះជាម្ចាស់ដែលសប្បុរសបំផុតមានក្តីមេត្តាករុណាបំផុតមានចេតនាការពៀពួកគាត់ពួកគាត់ក៏មិនត្រាក់ទៅក្នុងការធ្វើបដាជីវូបដាមឡៃកាដែរម៉ាឡហុមមីដាលីកាមីនអ៊ិលអ៊ិនហុមអ៊ីឡាយ៉ាហ្វសូនអល់ឡោះប្រាប់ថាពួកគាត់អត់មានចំណេះដឹងទៅតទៅប្រការនេះទេហើយពួកគេគឺគ្មានអ្វីក្រៅពីការពួកគាត់នោះដែរនិយាយថាពួកគាត់អត់មានអំណាចអំណាងដែលវិជ្ជាប្រាប់ថាអល់ឡោះសូឡាប្រាឲ្យគាត់ធ្វើបែបនោះទេអំអាតៃណាហ៊ុមគីតាបមិនកបលីហ្វហ៊ុមប៊ីមស្តាំស៊ីគូនអល់ឡោះប្រាប់ថាតើគេធ្វើបែបនោះយើងបានបញ្ចុះគម្ពីរឲ្យពួកគេពីមុនកូរ៉ានហើយពួកគេប្រតិបត្តិពួកគេអនុវត្តតាមគម្ពីរនោះរៀងដូចម្ដេចមានន័យថាពួកគេទៅធ្វើសេរីទៅធ្វើទង្វើអក្រក់និយាយពីសម្ដីមិនត្រឹមត្រូវរបស់នោះពួកគេស្នងលើអីមានចំណេះដឹងមកពីណាមកអត់ដាល់ចាប់ប្រកាន់តាមលិខិតទីពេស្រីនិងចាប់ប្រកាន់តាមលិខិតទីកូនស្រីរបស់អាឡោះសុបានឡាហើយនៅពេលសាងទៅអក្រក់ត្រាក់ទៅក្នុងប្រការស្រីធ្វើបដាជាមួយលិខិតពួកគាត់និយាយថាកដកដរអាឡោះសាឡាបាកត្រាអាឡោះប្រាប់ថាពួកគេសម្ដងអីមានកថាដល់អាឡោះបញ្ចោមកពីមុនឬក៏ពួកគេសម្ដងលើ FC តាមពិតគឺពួកគេគ្មានអ្វីជាសម្ដងទេអាឡោះប្រាប់ថាម៉េចអ្វីដែលពួកគេមានគឺការពុតកុហកបោកប្រាស់ប៉ុណ្ណោះអល់ឡោះបានមានបន្ទូលទៀតថាបលកាលូអ៊ិនណាវជាដណាអាបាអណាអាឡាអ៊ុមមាវអ៊ិនណាអាឡាអាសារីហ៊ីមមុបតដូនទុយទៅវិញពួកគេនិយាយថាឥតប្រកបណាស់ពួកយើងទទួលបានសាសនានេះពីដូនតារបស់យើងទទួលបានមាគ៌ានេះពីដូនតារបស់យើងឥតប្រកបណាស់ពួកយើងបានឃើញសាសនានេះពួកយើងបានឃើញមាគ៌ានេះពីដូនតារបស់យើងហើយពួកយើងនៅលើសាសនាដូនតារបស់ពួកយើងគឺពួកគេពួកយើងយកជាមាគ៌ាដើម្បីអនុវត្តនៅក្នុងអាយ៉ាទីអល់ឡោះស៊ុបហានវតាឡាចង់រំលឹកតទៅនឹងអ្នកដែលធ្វើសិរិទ្ធជាមួយអល់ឡោះស៊ុបហានវតាឡាហើយអ្នកដែលសាងទង្វើអក្រក់ផ្សេងៗនៅក្នុងចំណោមបណ្ដាលេសដែលពួកគាត់យកមកសម្ហាងគឺជួនកាលអាចជាកដកដរជួនកាលទៀតគឺអាចជាគេរំលាយពីដូនតានៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាពួកគេនិយាយថាម៉េចកាលូអ៊ីណាវជាតណាអាបាអណាអាឡាអ៊ុមមាវអ៊ីណាអាឡាអាសារីមុបតដូនមានន័យថាប្រកបណាស់យើងបតាឃើញដូនតារបស់យើងគឺថានៅលើសាសនានេះថានៅលើមេគានេះហើយពួកយើងក៏អនុវត្តតាមមេគាឪពុកម្ដាយជីដូនជីតារបស់យើងចឹងសួរថាត
តើឡាយរបស់ពួកគាត់រួចខ្លួនឬអត់នៅជាមួយមុខអាឡោះសុផានូទៅលើគឺអត់ទេនៅជាមួយមុខអាឡោះសុផានូគឺអត់ទេចិត្តការតាមឪពុកម្ដាយដូនតាចំពោះប្រការត្រឹមត្រូវត្រូវបានប្រកបប្រើនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែចំពោះប្រការខុសឆ្គងគឺត្រូវតែផ្លាស់ប្ដូរត្រូវតែកែអ្វីដែលមានពីមុនមកប្រសិនបើខុសគឺចាំបាច់ត្រូវតែកែហើយការយកអំណះអំណាងតាមដូនតាតាមអ្នកចំនួនមុននេះមិនមែនជាអំណះអំណាងត្រឹមត្រូវទេនៅក្នុងសាសនាអ៊ីស្លាមទុយទៅវិញប្រសិនបើយើងពិនិត្យមើលនៅក្នុងកូរ៉ានអ្នកដែលប្រឆាំងនឹងនាវីអ្នកដែលប្រឆាំងនឹងរ៉ូសូដែលអាឡោះបញ្ជូនទៅគឺជាធម្មតាយកលេសតាមដូនតានេះឯងយកលេសតាមដូនតានេះឯងចេះស្ដាយពួកមូស្លីមដែលអាឡោះស្ដាប់វិជ្ជាប្រាប់ក្នុងអាយ៉ាត់នេះហើយនៅក្នុងអាយ៉ាត់មួយទៀតនេះសូរ៉ាអ៊ុលបាការ៉ាអាឡោះបានវិជ្ជាប្រាប់ថាវ៉ៃដាកីលលុមតបីអ៊មាអ៊ុនសាឡឡោះកាលូបលនតបីអ៊មាអ៊ុលហ្វៃណាអាឡៃអាបាអានានេះថានៅពេលគេនិយាយទៅកាន់ពួកគាត់ថាជួបពួកអ្នកតាមអ្វីដែលអាឡោះបញ្ចោមកពួកគេនិយាយថាពួកយើងតាមតែអ្វីដែលមានពីដូនតាយើងប៉ុណ្ណោះចេះឃើញថាពាក្យនេះគឺជាធម្មតានៅក្នុងកូរ៉ានពណ៌នីអំពីអ្នកដែលប្រឆាំងនឹងរ៉ាសូលអ្នកដែលប្រឆាំងនឹងនាប៊ីប៉ុន្តែដែលចម្លែកបច្ចុប្បន្នមានអ្នកអ៊ីស្លាមខ្លះក៏យកពាក្យនឹងមកប្រើហើយគាត់មានមោទនភាពនៃការប្រើប្រាស់ពាក្យនោះហើយគាត់មិនដឹងថាប្រភពពាក្យនឹងចេញមកពីណាប្រភពពាក្យនឹងគឺចេញមកពីអ្នកដែលប្រឆាំងនឹងនាប៊ីប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះព្រោះក្នុងសាសនាអ៊ីស្លាមប្រើយើងឲ្យតាមវ៉ាហីរបស់អល់ឡោះម្ចាស់មកតាមប្រការត្រឹមត្រូវអ៊ីតទីអ៊ូម៉ាអ៊ុនស៊ីលអ៊ីឡៃគុមមីរ៉ាប់ប៊ីគុមចូលគូណតាមអ្វីដែលគេម្ចាស់ឲ្យគូណពីម្ចាស់របស់គូណនៅក្នុងសាសនាអ៊ីស្លាមមិនជំរុញយើងឲ្យតាមពីអ្វីដែលមានមកពីដូនតាទេអត់មានកូរ៉ានឬក៏ហាឌីសជំរុញយើងឲ្យប្រកាន់ខ្ជាប់ពីអ្វីដែលមានពីដូនតាគឺអត់ទេមានប៉ុន្តែដែលជំរុញយើងឲ្យប្រកាន់ខ្ជាប់នូវភាពត្រឹមត្រូវឲ្យប្រកាន់ខ្ជាប់តាមវ៉ាហីដែលអល់ឡោះស៊ុបហានូតាឡាបានបញ្ជាក់មកប្រកាន់ខ្ជាប់នៅវ៉ាហីដែលអល់ឡោះស៊ុបហានូតាឡាបានមកជាមកចេញជាអត្តន័យសង្ខេបនៅក្នុងអាយ៉ាត់មួយចំនួននៅសូរ៉ាហ្សូហ្រូយើងសម្រាប់ទៅសិនរួចចាំសាឡាសុបហានាអល់ឡោះវិហាំឌីអាសរអ្លាអ៊ីឡាហ៊ីឡាអន្តអស្តាហ្វីរុកវអតូបអ៊ីឡៃអស្សឡាមុអាឡៃគុមរ៉ាហ្មាតុលឡាហ៊ីវ៉ាបារ៉ាកាទូ